សិស្សបាល់ធី5490នាក់ចូលរួមកម្មវិធីប្រកួតសំណេរភាសាខ្មែរលើកទី2ចា៎នៅរសៀលថ្ងៃទី9ខែកក្កដាឆ្នាំ2018សាលាបាល់ធីអន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងសំណេរភាសាខ្មែរលើកទី2នៅសាលាបាល់ធីអន្តរជាតិទី9សាខាស្ទឹងមានជ័យក្រោមអធិបតីភាពលោកលីប៊ុនឆៃអគ្គនាយករងបាល់ធីក្រុបនិងជាគណៈគ្រប់គ្រងនាយកសាខាតាមរបាយការណ៍លោកប៊ុតឌីម៉ង់ប្រធានការិយាល័យចំណេះទូទៅនៃសាលាបាល់ធីអន្តរជាតិបានឲ្យដឹងថាសាលាបាល់ធីអន្តរជាតិបានបង្កើតកម្មវិធីសិក្សាបន្ថែមធំធំចំនួន8សម្រាប់ថ្នាក់ចំណេះដឹងទូទៅនិងភាសាអង់គ្លេសទូទៅចារួមមាន1កម្មវិធីបង្កើតចំណេះដឹងទូទៅកម្មវិធីពង្រឹងស្មារតីកម្មវិធីទស្សនកិច្ចសិក្សាកម្មវិធីសិក្សាតាមទូរទស្សន៍កម្មវិធីប្រឡងសំណេរកម្មវិធីប្រកួតប្រជែងគណិតវិទ្យាកម្មវិធីប្រកួតប្រជែងទេពកោសល្យនិងកម្មវិធីកីឡាក្នុងកម្មសិក្សានេះសាលាបានកំណត់យកថ្នាក់វិទ្យាសាស្ត្រស្របតាមកម្មវិធី STEM Science Technology Engineering Mathematics របស់ក្រសួងអប់រំនឹងការរៀបចំបង្កើតបន្ទប់ពិសោធន៍ Laboratory នៅគ្រប់ទីតាំងសាខា Belty ដែលបំពាក់នៅសម្ភារៈពិសោធន៍ទំនើបទំនើបសម្រាប់សិក្សាចំណេះដឹងទូទៅថ្នាក់ទី7និងថ្នាក់ទី12ដើម្បីសិក្សានិងផ្សារភ្ជាប់ទ្រឹស្ដីទៅនឹងការអនុវត្តជាក់ស្ដែងដោយផ្ដោតសំខាន់លើមុខវិជ្ជារូបវិជ្ជាគីមីវិជ្ជានិងជីវវិទ្យាលោកលីប៊ុនឆៃអគ្គនាយករង Belty Group បានថ្លែងនឹងការកោតសរសើរចំពោះបងប្អូនដែលបានខិតខំយកចិត្តទុកដាក់រៀនសូត្រគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាបានល្អមានវិន័យល្អនិងសីលធម៌ល្អមិនបង្កផលលំបាកដល់គ្រួសារនិងសង្គមរហូតទទួលបានជ័យលាភីនាពេលនេះលោកអគ្គនាយករងបានបន្ថែមទៀតថាកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងពង្រឹងគុណភាពផ្នែកចំណេះដឹងទូទៅឲ្យកាន់តែប្រសើរឡើងថែមទៀតទាំងការសរសេរការគិតនិងមានភាពរហ័សរហួននឹងផ្ដល់ឱកាសដល់សិស្សដើម្បីបង្ហាញនូវសមត្ថភាពនិងស្វែងរកអ្នកដែលពូកែបំផុតព្រមទាំងឆ្លាតវៃឲ្យស្របតាមបាវចនាបែលធីគុណភាពប្រសិទ្ធភាពឧត្តមភាពសីលធម៌គុណធម៌លោកអគ្គនាយករងក៏បានផ្ដាំផ្ញើដល់សិស្សានុសិស្សទាំងអស់ឲ្យខិតខំរៀនសូត្រដើម្បីបង្កើនចំណេះដឹងរបស់ខ្លួនហើយនៅពេលបញ្ចប់ថ្នាក់ទី12ត្រូវមានសមត្ថភាពគ្រប់គ្រាន់ទាំងផ្នែកចំណេះដឹងទូទៅនិងភាសាហើយអាចបន្តការសិក្សាដល់ថ្នាក់វិទ្យាល័យនានានៅក្នុងប្រទេសនិងក្រៅប្រទេសមានសមត្ថភាពចូលរួមប្រកួតប្រជែងក្នុងទីផ្សារការងារជាតិនិងអន្តរជាតិដើម្បីក្លាយទៅជាអ្នកដឹកនាំល្អនិងជាទំពាំងស្នងឫស្សីដ៏ល្អក្នុងការអភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគតទីបញ្ចប់លោកលីប៊ុនឆៃក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីថ្នាក់ទី4ទី7និងទី10ចំនួន9នាក់ផងដែរ